ឱកាសសិក្សាភាសាបារាំងនៅសាកលវិទ្យាល័យកម្ពុជាបានមកដល់ហើយសាកលវិទ្យាល័យកម្ពុជានឹងបើកថ្នាក់ពេញម៉ោងនិងក្រៅម៉ោងសិក្សាភាសាបារាំងសម្រាប់សិស្សនិស្សិតមន្ត្រីរាជការនិងសាធារណជនដែលត្រូវការប្រើប្រាស់ភាសាបារាំងសម្រាប់ការសិក្សាស្រាវជ្រាវទំនាក់ទំនងប្រចាំថ្ងៃទំនាក់ទំនងការទូតនិងចង់ទៅរស់នៅប្រទេសប្រើប្រាស់ភាសាបារាំង ទទួលចុះឈ្មោះចូលរៀនចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅសាកលវិទ្យាល័យកម្ពុជាផ្តល់អាហារូបករណ៍30%គ្រប់កម្មវិធីសិក្សាភាសាបារាំងនេះសាកលវិទ្យាល័យកម្ពុជាមានកម្មវិធីសិក្សាដូចខាងក្រោម1កម្មវិធីសិក្សាភាសាបារាំងទូទៅគ្រប់កម្រិត2កម្វិធីសិក្សាភាសាបារាំងសម្រាប់ថ្នាក់ឧត្តមសិក្សា3កម្វិធីសិក្សាភាសាបារាំងសម្រាប់បំណងជាក់លាក់4កម្វិធីសិក្សាភាសាបារាំងចំនួនពិសេសចំនួនស្ដាប់និងនិយាយចំនួនអាននិងសរសេរនិងវគ
saut muka pengrin pisah barang cicran cenam. Wek seksa pisah barang ni, neng colorin capit ngai tima pay kai mini cenam pipon bap rampi. Sembrat tenak ngai chan otai sok, neng capit ngai tima pay pram kai mini cenam pipon bap rampi. Sembrat tenak cong sapadang.